ចាធ្វើកលាប់ម្ដងមក OK អូនតាមសំណពរលើកនេះខ្ញុំឆ្នៃ concept ម៉ូដបែប Barbie លើលើរ៉ូបពណ៌កលាប់នេះចាប់ផ្ដើមដំបូងគេហ្នឹងគឺខ្ញុំចង់ធ្វើកលាប់ដូចម៉ូដអាវ Barbie ដែលខ្ញុំបង្ហាញនៅខាងលើនេះមុននឹងធ្វើកលាប់នឹងចេញខ្ញុំកាត់សេរូសិនបន្ទាប់ពីខ្ញុំកាត់ជាផ្នែកទូចៗហើយខ្ញុំយកវាបោះជាពីរហើយអ៊ុតឲ្យវារាបស្មើខ្ញុំធ្វើកលាប់នឹងពីរពណ៌អាពណ៌ដិតដាក់ស្រទាប់ក្រោមហើយអាពណ៌ស្រាលដាក់ស្រទាប់ខាងលើដល់ពេលអ៊ុតហើយទៅខ្ញុំនឹកឃើញដូចនំចិននំតៃឡាវដូចក្នុងកញ្ចប់អានំនោះដូចរសជាតិដូង OK បន្ទាប់ពីយើងអ៊ុតចប់អស់ហើយយើងយកមកដេម្ដងខ្ញុំយកវាមកដេព្រួយព្រួយដើម្បីពេលយើងបត់ផ្កាទៅឃើញរួញរួញកាញ់កាញ់ស្អាតអត់ទាន់បាត់ធ្វើផ្កាប៉ុន្តែអ្នកនរគ្នាមើលលើតុហ្នឹងទៅឃើញព្រួយព្រួយកាញ់កាញ់ស្អាតបាត់ហើយពេលខ្ញុំដាក់វីដេអូដើរលឿនចឹងឃើញដូចខ្ញុំដេលឿនចឹងតែការប៉ັດទៅដេម្ដងមួយម្ដងមួយដោយសារតែអង្កាញ់ហ្នឹងយើងអឺរុញវាម្ដងតិចម្ដងតិចចឹងណាបន្ទាប់ពីដេព្រួយកាញ់កាញ់ហ្នឹងហើយអស់ហើយខ្ញុំមួលស្រូហ្នឹងហើយខ្ញុំដេវាដើម្បីឲ្យវាចេញជាផ្កាកាឡាតែប៉ុណ្នេះយើងបានផ្កាកាឡាបាត់ជឿដល់បងបងអូនទាំងអស់គ្នាឥឡូវយើងដល់វគ្គតុបតែងនៅលើរ៉ូបម្ដងការនៅលើរ៉ូប Barbie ហ្នឹងមាន5ចឹងខ្ញុំឆ្នៃដាក់5តាមនឹងដែរហើយចំណែកផ្នែកកវិញខ្ញុំធ្វើបែបរៀងកាញ់កាញ់ដូចម៉ូដដែលខ្ញុំដាក់ខាងលើនេះចឹងណាគ្រាន់តែចេញប៉ុណ្នេះមកខ្ជូតស្លាប់បាត់ហើយហ្នឹងហើយបន្ទាប់មកទៀតខ្ញុំឆ្នៃផ្កាដាក់តួខ្លួនម្ដងគេចិត្តបញ្ចុះបន្តិចបន្តួចចឹងណាប៉ុន្តែធ្វើឡើងយូរមែនតើមកនេះខ្ញុំអត់ទាន់ឆ្នៃហើយទេបងបងអូនទាំងអស់គ្នាធ្វើឲ្យពាក់កណ្ដាលខ្ជូតប៉ុណ្ណឹងទម្រាំទៅហើយអត់ទៀតដឹងខ្ជូតប៉ុណ្ណាណោះចឹងបងបងអូនអូនកុំភ្លេចតាមដានម៉ូដ Barbie ភាគ2ផង Barbie Barbie ក៏មើលទៅកូននឹងមិនធម្មតាចោលភ្នែកមួយក៏លេចស្មានដែរអូនជាកូនតុក្កតា